ផ្ទុយពីមនុស្សស្រីដទៃដែលគេរៀនសូត្រហើយគេចង់ទៅរកស៊ីធ្វើកាយផ្សេងផ្សេងប៉ុន្តែសម្រាប់កញ្ញាស្រីស្រស់វិញបែរជាមកដាក់ទុនបានន័យថាយកចំណេះដឹងខ្លួនមកដាក់ទុននៅក្នុងការវិភាគបាត់ទោះបីជាដឹងថាការវិភាគហ្នឹងវាមានផលអវិជ្ជមានមកលើខ្លួនឯងក៏ដោយមូលហេតុអីជំរុញឲ្យខ្លួនឯងជាស្ត្រីមកងាកមកចូលរួមក្នុងសកម្មភាពវិភាគបែបនេះខ្ញុំគិតថាខ្ញុំចាប់អារម្មណ៍នយោបាយតាំងពីខ្ញុំនៅតូចហើយមូលដ្ឋានគ្រឹះដែលជាមូលដ្ឋានដំបូងគឺការមើលឃើញអំពីការគេហៅថាជួបប្រទះបញ្ហាតកតងទៅនឹងការអភិវឌ្ឍកន្លងមកបញ្ហារបស់ពលរដ្ឋបានក្លាយទៅជាមូលដ្ឋានគ្រឹះនៃចំណាប់អារម្មណ៍របស់ខ្ញុំការជឿចាប់របស់ពួកគាត់ឬក៏ការអភិវឌ្ឍដែលគ្មានគេហៅថាទំនួលខុសត្រូវគ្មានការពិនិត្យគ្រប់ជ្រុងជ្រោយអញ្ចឹងវាបានធ្វើឲ្យប្រជាពលរដ្ឋយើងមួយចំនួនជួបបញ្ហារងទុក្ខហើយនឹងបាត់បង់ប្រយោជន៍ទៅលើការអភិវឌ្ឍទាំងអស់នោះអញ្ចឹងខ្ញុំគិតថាបញ្ហានៅក្នុងសង្គមគឺជាមូលដ្ឋានគ្រឹះនៃកត្តាសំខាន់ដែលជំរុញឲ្យខ្ញុំឈានមកដល់ចំណុចនេះហើយចំពោះអយុត្តិធម៌សង្គមផ្សេងទៀតដូចជាការបាញ់សម្លាប់របស់លោកបណ្ឌិតកែមលីក៏ដោយក៏អាចជាមូលដ្ឋានគ្រឹះក៏អាចជាមូលហេតុចម្បងដែរដែលអាចជំរុញឲ្យខ្ញុំមកទីនេះហើយចំពោះដែលថាបើយើងប្រៀបធៀបថាតើស្ត្រីផ្សេងហើយនឹងខ្ញុំមើលទៅវាហាក់ដូចជាមានចំណាប់អារម្មណ៍ខុសគ្នាខ្ញុំគិតថាមនុស្សយើងគាត់កើតមកមានបទពិសោធន៍ខុសគ្នាឧទាហរណ៍ថាខ្ញុំជាបុគ្គលដែលចាប់អារម្មណ៍ទៅលើព័ត៌មាននយោបាយឬក៏បញ្ហាផ្សេងផ្សេងដែលសង្គមយើងកំពុងជួបប្រទះប៉ុន្តែអ្នកផ្សេងគាត់អាចជាបុគ្គលដែលគាត់មិនចាប់អារម្មណ៍បែបនេះអញ្ចឹងហើយនៅពេលដែលគាត់ធំឡើងគាត់អត់មានការឈឺចាប់គាត់មិនមានមនោសញ្ចេតនាទៅលើការស្រឡាញ់ជាតិខ្លួនឯងចង់ឲ្យជាតិខ្លួនឯងមានការរីកចម្រើនដោយសារអីវាអាចដោយសារតែកត្តាសង្គមដែលសេបគាត់មានន័យថាដែលមានអតិពលទៅលើការគិតរបស់គាត់ធ្វើឲ្យគាត់មិនសូវមានជាមនោសញ្ចេតនាចំពោះជាតិប៉ុន្តែចំពោះខ្ញុំតាំងពីដើមគឺខ្ញុំមានមនសិការខ្ញុំមានមនោសញ្ចេតនាចំពោះជាតិរបស់យើងដែលយើងចង់ឃើញមានការអភិវឌ្ឍមួយប្រកបដោយភាពមានទំនួលខុសត្រូវប្រកបដោយមានការរីកចម្រើននិងអាចចូលរួមពីគ្រប់ជ្រុងមានន័យថាពីគ្រប់តួអង្គនៃសង្គមហើយការដែលមិនចាប់អារម្មណ៍របស់មនុស្សភាគច្រើនមិនត្រឹមតែស្ត្រីទេសូម្បីតែបារម្ភមួយចំនួនក៏គាត់មិនសូវចាប់អារម្មណ៍ទៅលើការអភិវឌ្ឍទៅលើបញ្ហាសង្គមណែហ្នឹងដូចខ្ញុំលើកឡើងហើយដោយសារតែកត្តាសង្គមដូចជាការអប់រំអីជាដើមគឺมันបានបង្រៀនឬក៏มันបានបណ្ដុះឲ្យយុវជនក៏ដូចជាសិស្សានុសិស្សហ្នឹងមានមនោសញ្ចេតនាដែលយើងហៅថាជាតិនិយមកំណត់ជាតិនិយមដែលធ្វើឲ្យយើងស្រឡាញ់ជាតិគិតអំពីជាតិអីជាដើមបែបនេះប៉ុន្តែដូចតាមផ្នែកយុវកញ្ញាសេចក្ដីបានដឹងឲ្យថាស្ត្រីយើងមួយចំនួនហ្នឹងបើយើងចូលធ្វើការងារក្នុងសង្គមហ្នឹងហាក់ដូចជាគេមិនសូវឲ្យតម្លៃឯងមែនតើទៅប៉ុន្តែឥឡូវកញ្ញាមកឈានដល់ជាអ្នកវិភាគទៀតរកសម្ដីរបស់កញ្ញាគ្នានេះកញ្ញាមានដែរចាប់អារម្មណ៍ទេថាពេលដែលកញ្ញាប្រើពាក្យជាលក្ខណៈវិភាគរាល់បញ្ហាអ្វីមួយហ្នឹងសម្ដីរបស់កញ្ញាហ្នឹងត្រូវបានគេទទួលស្គាល់ចាប់អារម្មណ៍ដែរទេក្នុងនាមកញ្ញាជាស្ត្រីមួយរូបនេះនិយាយដោយស្មោះត្រង់ប្រហែលជាខ្ញុំខុសពីគេកន្លងមកបើយើងមើលអំពីបរិបទកម្ពុជាសម្លេងស្ត្រីហាក់ដូចជាមិនសូវទទួលបានការស្វាគមន៍មានន័យថាម៉េចមានន័យថាមិនសូវឲ្យតម្លៃនិយាយទៅគេមិនសូវស្ដាប់ប៉ុន្តែកន្លងមកតាំងពីពេលដែលខ្ញុំសិក្សាដោយសារមិនមែនថាខ្ញុំជាអ្នករៀនបកកែប៉ុន្តែកន្លងមកខ្ញុំក៏ជាសិស្សបកកែប្រចាំសាលាដែរអញ្ចឹងរាល់ការនិយាយរបស់យើងនៅក្នុងថ្នាក់នៅក្នុងគ្រួសារនៅក្នុងសង្គមចំពោះខ្ញុំគឺតែងតែផ្ដោតគេផ្ដោតតម្លៃឲ្យហើយខ្ញុំគិតថាអានឹងដោយសារតែសមត្ថភាពហើយនឹងរបៀបដែលយើងអាចផ្ដោតជាសារមួយដ៏មានអត្ថប្រយោជន៍ទៅលើអ្នកស្ដាប់អញ្ចឹងខ្ញុំគិតថាកន្លងមកកិច្ចការងារទាំងវិភាគទាំងការវិភាគសារក្រមទាំងការធ្វើកិច្ចការងារសង្គមមិនសូវជាជួបបញ្ហាតកតងនឹងការមិនសូវឲ្យតម្លៃទៅលើអ្វីដែលយើងលើកឡើងហើយពីព្រោះអីអ្វីដែលខ្ញុំលើកឡើងគឺជាអ្វីដែលខ្ញុំមានហេតុផលមូលដ្ឋានគ្រឹះច្បាស់លាស់ហើយនៅក្នុងការជជែកពិភាក្សាដេញដោលជាមួយបរិះក៏ដោយជាមួយស្ត្រីក៏ដោយអញ្ចឹងខ្ញុំរក្សាបាននៅគេហៅថាការលើកដាក់នៃ argument មួយដែលមានហេតុផលជាមួយគ្នាដូច្នេះហើយបានធ្វើឲ្យជាការលើកឡើងរបស់យើងវាអាចមានប្រសិទ្ធភាពទីចំពោះស្ត្រីដតីអាចថាគាត់អាចមានភាព
ខ្វះខាតជាមួយនឹងចំណេះដឹងអីជាដើមឬក៏របៀបឬក៏ភាពក្លាហានដែលគាត់មានអញ្ចឹងនៅពេលដែលគាត់និយាយទៅហាក់ដូចជាមិនសូវមានអតិពលទេហើយខ្ញុំទទួលស្គាល់ថាមានស្ត្រីភាគច្រើនដែលគំនិតរបស់គាត់សម្ដីរបស់គាត់គាត់និយាយទៅមិនសូវជាមានអ្នកស្ដាប់ឬក៏គេមិនសូវយកចិត្តទុកដាក់ប៉ុន្តែករណីនេះប្រហែលជាខ្ញុំមិនទាន់បានជួបប្រទេសទេបាទឥឡូវកញ្ញាលើកថាមានស្ត្រីមួយចំនួនដែលគាត់នេះកញ្ញាចង់រុញពួកគាត់បែបណាដែរឲ្យពួកគាត់ចូលរួមក្នុងការ debate ក៏ដូចជាការផ្ដល់មតិអីមួយចំនួនក្នុងសង្គមក្រៅពីចំណេះដឹងចំណុចសំខាន់គឺការកសាងទំនុកចិត្តអញ្ចឹងបើខ្ញុំជឿជាក់ថាបើសិនជាស្ត្រីទាំងអស់នោះគាត់មានអ្នកនៅពីក្រោយដែលយើងហៅថា role model ណាអ្នកជាគំរូមួយខ្ញុំគិតថាគាត់មានទឹកចិត្តនៅក្នុងការកសាងទំនុកចិត្តរបស់គាត់ឧទាហរណ៍ថាគាត់មានអ្នកជាគំរូមួយជាស្ត្រីដែលគាត់ក្លាហានគាត់ហ៊ាននិយាយគាត់ហ៊ានពិភាក្សាជាមួយបរោះអញ្ចឹងខ្ញុំគិតថាអាហ្នឹងគឺជាគំរូមួយដែលមិនត្រឹមតែស្ត្រីបច្ចុប្បន្នហើយសូម្បីតែក្មេងក្រោយក៏គាត់អាចយកតម្រាប់តាមក្នុងការធ្វើជាគំរូវាថាយើងក្លាហានយើងជជែកមួយបរោះអញ្ចឹងអាហ្នឹងចង់បានខ្ញុំឲ្យតម្លៃជាងគេគឺភាពជាគំរូនៅពេលដែលយើងមានភាពជាគំរូយើងមិនបាច់ទៅបរៀនសោះថាអូស្ត្រីមានសិទ្ធិស្ត្រីអីទេដោយសារឯងភាពជាគំរូនៅក្នុងសង្គមដែលស្ត្រីគាត់ active គាត់សកម្មនៅក្នុងការចូលរួមហ្នឹងអាហ្នឹងគឺបានបង្រៀនគាត់ថាស្ត្រីមានតួនាទីសំខាន់ហើយយើងជាស្ត្រីត្រូវតែចូលរួមនៅក្នុងសង្គមហើយយើងក៏មានសមត្ថភាពជាមួយនឹងយើងអាចប្រកួតប្រជែងមួយបរោះដែរប៉ុន្តែយើងមើលប្រវត្តិសាស្ត្រថាកន្លងមកតែមានស្ត្រីប្រមាណដែលជាគំរូនៅក្នុងប្រវត្តិសាស្ត្រនៅក្នុងនយោបាយឥឡូវយើងមានប្រមាណក្រៅពីប្រនាងលាវយីអញ្ចឹងនៅក្នុងប្រវត្តិសាស្ត្រមានអន្តរទេវីប៉ុន្តែក្រោយមកទៀតមានអ្នកណាទៀតអញ្ចឹងចំនួនស្ត្រីនៅក្នុងនយោបាយដែលយើងអាចថាជាអាចផ្ដល់ភាពជាគំរូដល់ស្ត្រីនឹងវាអត់មានឥឡូវបើសិនជាយើងបង្រៀនពួកគាត់ថាស្ត្រីមានសិទ្ធិយើងត្រូវក្លាហានតស៊ូមតិជាមួយបរោះប៉ុន្តែនៅក្នុងសង្គមអត់មានផងណាអញ្ចឹងមានណាអ្វីដែលជាទ្រឹស្ដីវាមិនអាចអនុវត្តបានអញ្ចឹងខ្ញុំគិតថាភាពជាគំរូវាគឺជាកត្តាមួយសំខាន់ដែលជំរុញឲ្យស្ត្រីនៅក្នុងសង្គមហ្នឹងគាត់មានលទ្ធភាពអាចកសាងទំនុកចិត្តខ្លួនឯងហើយគាត់មានបុគ្គលដែលជាបុគ្គលមួយគេហៅថាជាគំរូរបស់គាត់ហើយខ្ញុំគិតថាគំនិតនៅក្នុងការតតាំងជាមួយនឹងគេហៅ gender equality ហ្នឹងមានន័យថាសមភាពរវាងស្ត្រីនិងបុរសហ្នឹងវាអាចមានប្រសិទ្ធភាពជាងគាត់តែយើងបង្រៀនស្ត្រីថាត្រូវក្លាហានយើងមានសិទ្ធិស្មើបរោះតែនៅក្នុងស្ថានភាពពិតយើងអាចអនុវត្តចឹងវាអាចជាចំណុចខ្សោយមួយដែលมันអាចឲ្យស្ត្រីនឹងមានភាពក្លាហានប្រហែលបរោះបានមិញលើកថាស្ត្រីដើម្បីមានភាពក្លាហានត្រូវរកមនុស្សជាគំរូជា role model សម្រាប់ខ្លួនចុះកញ្ញាអ្នកណាជា role model របស់កញ្ញាបានរួចកញ្ញាឲ្យឈានដល់ដំណាក់កាលចូលរួមក្នុងការវិភាគរបស់ខ្លួនកន្លងមកខ្ញុំក៏ចូលចិត្តតាមដានព័ត៌មានអន្តរជាតិដែរហើយនៅក្នុងប្រហែលជាឆ្នាំដើមឆ្នាំ2000អីហ្នឹងខ្ញុំស្ដាប់វិទ្យុខ្ញុំអានព័ត៌មានអញ្ចឹងកន្លងមកគឺខ្ញុំស្គាល់អង្គសានស៊ូជីហើយគាត់ជាបុគ្គលមួយដែលក្លាហានយើងដឹងហើយថានៅក្នុងទសវត្សរ៍ឆ្នាំ1990ជាងហ្នឹង90ជាងហ្នឹងគឺគាត់ទទួលបាននៅការ How arresting អីហ្នឹងហើយនឹងការគម្រាមកំហែងពីសំណាក់យោធាអីចឹងអញ្ចឹងខ្ញុំមើលឃើញថានៅក្នុងកលៈទេសៈយ៉ាងណាក៏ដោយអង្គសានស៊ូជីនៅតែនៅក្នុងស្រុកនៅតែតស៊ូតាមវិធីបាយផ្សេងផ្សេងដើម្បីធ្វើយ៉ាងណាឲ្យមានស្ថានភាពប្រសើរឡើងនៅក្នុងប្រទេសរបស់ខ្លួនអញ្ចឹងខ្ញុំឃើញការតស៊ូសុទ្ធស្វ័យរបស់គាត់ខ្ញុំគិតថាគាត់ជា role model មួយដែលធ្វើឲ្យខ្ញុំគិតថាស្ត្រីក៏មានលទ្ធភាពតស៊ូតតាំងជាមួយបរិបទបានដែរហើយក្រៅពីនោះដែរខ្ញុំមើលឃើញសក្តានុពលរបស់គាត់ដោយសារគាត់ជាបញ្ញវន្តដែលសិក្សាមកពីក្រៅប្រទេសអញ្ចឹងខ្ញុំគិតថាក្រៅពីភាពក្លាហានដែលយើងមានស្រាប់ហើយយើងគួរតែកសាងសមត្ថភាពរបស់យើងតទៅនឹងចំណេះដឹងទៅលើបរិបទថ្មីថ្មីដូចជាការវិវត្តទៅលើ technology ឬក៏ការវិវត្តទៅលើការសិក្សារកឃើញថ្មីៗផ្នែកសង្គមវិទ្យាអីក៏ដោយអញ្ចឹងខ្ញុំគិតថាអង្គសានស៊ូជីគឺជា role model របស់ខ្ញុំកន្លងមកណាព្រោះយើងបានកសាងជាមូលដ្ឋានគ្រឹះមានន័យថាមិនមែនចាប់ពីឥឡូវទេគឺតាំងពីអតីតកាលមកហើយអញ្ចឹងកន្លងមកខ្ញុំគិតថាគាត់ជា role model មួយដែលនៅក្នុងទស្សវត្សសម័យថ្មីនេះដែលអាចធ្វើឲ្យខ្ញុំមានសមត្ថភាពឬក៏មានសេចក្តីក្លាហានគ្រប់គ្រាន់នៅក្នុងការចូលរួមប្រឡូកនៅការជជែកពិភាក្សាពីបញ្ហាសង្គម